ណាត់មកភាពលើកយកអំពីទុកផ្លូវចិត្តតាមកពិតមនុស្សយើងគ្រប់គ្នាទាំងអស់ទាំងក្រហមទាំងបព្វចិត្តទាំងអ្នកដែលមិនបួសទាំងអ្នកដែលបួសក៏ដោយគឺថាបើយើងមិនបានវឹកហាត់អប់រំចិត្តទេគឺយើងតែងតែមាននូវសេចក្តីទុកយ៉ាងច្រើនណាស់អ្នកខ្លះទុកព្រោះតែបែកបាក់នៅគ្រួសារនិងនៅប្តីប្រពន្ធហើយអ្នកខ្លះទៀតទុកព្រោះតែប្រត់ប្រាស់កូនជាទីស្រឡាញ់ហើយអ្នកខ្លះទៀតទុកព្រោះវិនាសទ្រព្យសម្បត្តិរបស់ដែលជាទីស្រឡាញ់ពេញចិត្តរឿងហ្នឹងសង្កត់តែជាទុកហើយអ្នកខ្លះទៀតទុកព្រោះការងារច្រើនអ្នកខ្លះទៀតទុកព្រោះត្រូវគេបោកប្រាស់ហ្នឹងធ្វើឲ្យបាត់បង់នៅទ្រព្យសម្បត្តិធ្វើឲ្យបាត់បង់នៅទំនុកចិត្តរបស់ខ្លួនលោះហើយក៏មាននៅសេចក្តីទុកយ៉ាងខ្លាំងហើយទុកហើយចិត្តរីងរៃដោយខ្វះនៃធម៌ខ្វះនៃការអប់រំអញ្ចឹងក៏មានតែអង្គុយសញ្ជុះទាំងចឹងមានតែគិតផ្លូវមួយយ៉ាងចង់ធ្វើនៅអត្តឃាតខ្លួនពីព្រោះថាខ្លួននឹងរស់នៅគឺមិនសុខដោយគេទេចេះតែសម័យចេះតែប្រៀបទៅថាខ្លួនឯងនឹងមានភាពរងទុក្ខលំបាកយ៉ាងច្រើនព្រោះកូនធ្វើបាបព្រោះបាត់បង់ប្តីព្រោះបាត់បង់សង្សារជាទីស្រឡាញ់បាត់បង់ទ្រព្យសម្បត្តិដែលខ្លួនមានក៏ត្រូវបាត់បង់អស់ឬក៏ខាតនៅចំនួនអាជីវកម្មផ្សេងៗនឹងត្រូវខាតបង់ទាំងអស់អញ្ចឹងទៅហាក់បីដូចជាខ្លួនរបស់គាត់នឹងគឺរងសម្ពាធរងនូវសេចក្តីទុក្ខយ៉ាងខ្លាំងអាហ្នឹងព្រោះតែអីព្រោះថាយើងមិនបានវឹកហាត់អប់រំចិត្តឲ្យល្អយើងចេះតែចង់បានយើងចេះតែចំណេញយើងចេះតែបានសុខអញ្ចឹងទៅគឺថាពេលនោះគឺថាយើងសប្បាយហើយដល់ពេលវាបាត់បង់ដល់ពេលវាបាត់ប្រាស់ក៏យើងចាប់ផ្ដើមកើតទុក្ខអាហ្នឹងព្រោះតែអីព្រោះថាយើងមិនបានវឹកហាត់អប់រំប៉ុន្តែចំពោះបុគ្គលដែលបានអប់រំមានភាពរឹងមាំនឹងដូចជាស្ត្រីម្នាក់គាត់ជនជាតិណាបងគាត់ជនជាតិហ្នឹងមានភាពមាំទាំគាត់ធ្លាប់រស់នៅជាមួយគ្រួសាររបស់គាត់ដែលគាត់រស់នៅជាមួយពុកម្ដាយហ្នឹងគាត់ស្រឡាញ់ថែរក្សាណាចំពោះម្ដាយពុកគាត់ហ្នឹងស្រឡាញ់គាត់ហ្នឹងគឺថែរក្សាយ៉ាងមែនតែនហើយគាត់ហ្នឹងក៏គោរពតាមម្ដាយពុកដែរអញ្ចឹងពេលដែលឪពុកម្ដាយរៀបចំប្តីឲ្យហ្នឹងគឺថាមិនបដិសេធទេឲ្យតែឪពុកម្ដាយសប្បាយចិត្តគឺនាងហ្នឹងព្រមតាមគាត់ហ្នឹងណាដល់ព្រមតាមអញ្ចឹងទៅប៉ុន្តែការរៀបការរបស់គាត់ហ្នឹងគាត់มันបានទាំងការពេញចិត្តចំពោះប្តីរបស់គាត់ប្រមាណទេតែដល់ការពេញចិត្តក្នុងការធ្វើយ៉ាងបណ្ឌិតឲ្យពុកម្ដាយហ្នឹងសប្បាយចិត្តគឺខ្លួនឯងព្រមរាប់ដើម្បីទទួលយកនៅក្នុងការរៀបការប៉ុន្តែការរៀបការបានតែ2ឆ្នាំនឹងត្រូវជួបនៅឧបទ្ទវហេតុប្តីហ្នឹងបើករថយន្តទៅនឹងទៅធ្លាក់ផ្លូវហើយនាងហ្នឹងក៏ជិះទៅក្នុងឡានក៏ធ្លាក់ទៅជាមួយនឹងប្តីហ្នឹងរងទុក្ខលំបាកនឹងដោយសារតែគ្រោះថ្នាក់ហ្នឹងគឺធ្វើឲ្យបាក់ឆ្អឹងខ្នងបាក់ជើងដើរលែងរួចហើយប្តីហ្នឹងក៏រត់រួចអំពីទីនោះទៅកន្លែងគ្រោះរាចរហ្នឹងទៅនាងហ្នឹងក៏តែងតែជូនពរថាសូមឲ្យប្តីហ្នឹងបានសុខឃើញទេប៉ុន្តែប៉ុណ្ណឹងហើយណាมันមានការតក់ស្លុតប៉ុន្មានទេនឹងចូលនៅក្នុងទី8ដេកនៅក្នុង8ហ្នឹងរយៈពេល2ខែនឹងហើយ8ហ្នឹងបានប្រាប់ថានាងណែកាលដែលមុនមានបំណងចង់គូប៉ុន្តែឥឡូវនេះมันអាចសម្រេចបំណងបានទេព្រោះជើងហើយនឹងឆ្អឹងខ្នងរបស់នាងនឹងបានបាក់អស់ហើយអញ្ចឹងនាងនឹងនឹកឃើញដំបូងគឺអស់សង្ឃឹមនៅក្នុងចិត្តប៉ុន្តែនឹកឃើញក្រោយទៀតគឺថាសំណាងហើយដែលអាចនៅមានជីវិតប៉ុណ្ណេះ
ណាអ្នកឃើញអញ្ចឹងទៀតអ្នកឃើញអញ្ចឹងទៅក៏រឹងមាំដល់រឹងមាំមកនៅជាមួយគ្រួសារវិញតែប្តីហ្នឹងក៏សុំលែងលះសុំធ្វើសវត្តដើម្បីលែងពីនាងព្រោះនាងមិនអាចបង្កើតកូនហើយនឹងមិនអាចអង្គុយធ្វើកាយបានទៀតទេអញ្ចឹងប្តីហ្នឹងក៏សុំលែងហើយនាងហ្នឹងក៏បើកចិត្តថាបើលែងក៏លែងទៅចុះពីព្រោះថាខ្លួនមិនអាចដើម្បីបង្កើតកូនបានឬក៏មិនអាចធ្វើការងារបានទៀតទេព្រោះថាប្តីជំរឿសរបស់គេគេចង់ទៅទៀតក៏ទៅចុះណានាងហ្នឹងក៏សម្រេចចិត្តឲ្យប្តីទៅទៅណាប៉ុន្តែសេចក្តីរឹងមាំរបស់នាងនាងតែងតែជូនពរឲ្យប្តីបានសុខបូរសូមឲ្យប្តីនឹងបានសុខនឹងទៅហើយគឺថារកស៊ីទទួលទានមីឬដំណឹងថាប្តីនឹងមានប្រពន្ធទៀតអីក៏តែងតែជូនពរមេសេចទៅជូនពរឲ្យប្តីនឹងបានសុខរហូតតែជីវិតរបស់នាងព្យាយាមរហូតដល់ខ្លាយទៅជាមនុស្សរឹងមាំខ្លាយជាជនពិការមែនតែជនពិការដែលគេទទួលស្គាល់និងអាចជិះរទេះអាចធ្វើជាវាគ្មិននិយាយអំពីជីវិតនៅក្នុងភាពជាអ្នកលើកទឹកចិត្តសម្រាប់អ្នកដែលបាក់ទឹកចិត្តនឹងគឺនាងបាននិយាយធ្វើបានល្អហើយជីវិតរបស់នាងគឺមានការរឹងមាំព្យាយាមរស់នៅហើយនឹកឃើញថាការរស់នៅរបស់ខ្លួននឹងបើទោះបីជាអត់កូនក៏ដោយតែនាងសុខចិត្តអំពីកន្លែងអ្នកដែលគេយកពីកុមារកុព្រាមកហ្នឹងគឺនាងយកក្មេងមួយយកមកចិញ្ចឹមទៀតធ្វើជាកូនរបស់នាងទៅហើយជីវិតរបស់នាងគឺរឹងមាំមិនកើតទុកទេអាហ្នឹងគឺជាជីវិតរបស់ជនពិការដែលគាត់ធ្លាប់មានគ្រួសារធ្លាប់មានទ្រព្យសម្បត្តិតែដល់ពេលរឿងមកកើតឡើងតែគាត់មិនអស់សង្ឃឹមទេយ៉ាងណាមិញយើងដែលជាមនុស្សនៅមានការគិតពិចារណាល្អសម្បត្តិកាយសម្បត្តិហ្នឹងក៏ល្អនឹងយើងមិនគួរណាទៅកើតទុកព្រោះបាត់បង់នេះមួយបាត់បង់នោះមួយទេធម្មតាកាលណាបើយើងជួបតែងតែព្រាត់អ្វីដែលជាទីស្រឡាញ់ពេញចិត្តក្នុងថ្ងៃនេះមិនប្រកាសថាឋិតថេរនៅជាមួយយើងរហូតទេមាសប្រាក់ទ្រព្យសម្បត្តិកូនប្រពន្ធប្តីជាទីស្រឡាញ់ក៏ដោយវាត្រូវតែបាត់បង់ដូច្នេះយើងក៏ត្រូវតែមានលំនឹងនៅក្នុងចិត្តដោយរឹងមាំមិនត្រូវកើតទុកទៅតាមផ្លូវចិត្តខ្លាំងពេកទេហ្នឹងទើបយើងរស់នៅបានសុខមានភាពរឹងមាំប៉ុណ្្នឹងមកភាពក្រាន់តែចូលប៉ុណ្្នឹងទេគឺយើងកើតទុកខ្លាំងពេកវាមានតែចុកចាប់តាមផ្លូវចិត្តហើយកាយរបស់យើងក៏មិនសូវស្រួលទៀតរស់នៅមិនយូរទេប៉ុន្តែបុគ្គលដែលមានភាពរឹងមាំគឺមានការសម្រេចចិត្តត្រូវមានការវឹកហាត់អប់រំឬក៏ស្ដាប់ធម៌ឬក៏ទៅរកកន្លែងប្រឹក្សាល្អៗទៅយើងនឹងមានភាពរឹងមាំឡើងវិញអញ្ចឹងមកភាពសូមចូលរួមប៉ុណ្្នឹង